នឹងហើយអ្នកគ្នានៅពេលដែលអ្នកគ្នាលេងវគ្គ rank អ្នកគ្នាត្រូវរើសកំភ្លើងដែលអ្នកគ្នាចូលចិត្តបាញ់ហើយទៅបាញ់នៅក្នុងវគ្គ rank ដើម្បីឲ្យឈ្នះគេចឹងណាហើយនៅក្នុងថ្ងៃហ្នឹងដែរខ្ញុំមកលេង challenge តាមបង B ផ្សិតចឹងណាអ្នកគ្នាសម្រាប់ challenge ថ្ងៃនេះដែរគឺយើងលេង 0K 0 damage អ្នកគ្នាចង់ដឹងថាខ្ញុំទទួលបាន Booyah ឬក៏អត់ទទួលបាន Booyah អ្នកគ្នាអាចតាមដានវីដេអូខ្ញុំពីដើមរហូតដល់ចប់ម្នាក់មួយបានអ្នកហើយអ្នកមកថ្មីកុំភ្លេចជួយចុច like និង Subscribe វីដេអូខ្ញុំម្នាក់មួយផងអ្នកគ្នាបាទដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ការធ្វើវីដេអូខ្ញុំបន្តទៀតទាំងហើយណាអ្នកគ្នាហើយខ្ញុំបានកាត់វីដេអូដែលខ្ញុំដើររើសឈាមរើសផ្សិតរើសអីហ្នឹងគឺខ្ញុំកាត់ចោលអស់អ្នកគ្នាដោយសារតែខ្ញុំយកតែកន្លែងដែលខ្ញុំជិះឡានទេអ្នកគ្នាបាទគឺថាខ្ញុំជិះឡានគេចគេច្រើនខ្លាំងមែនតើអ្នកគ្នាបើសិនជាខ្ញុំអត់គេចទេអ្នកគ្នាអាចខ្លាចនឹងគេបាញ់ឡាននឹងផ្ទុះចឹងទៅគេបាញ់ខ្ញុំងាប់ចឹងណាអ្នកគ្នាដោយសារតែខ្ញុំអត់បានបាញ់គេទេអ្នកគ្នាដោយសារតែយើងធ្វើការលេង challenge 0 kill 0 damage ចឹងណាហើយ challenge របស់គាត់គឺគាត់លេងចំនួន4នាក់អ្នកគ្នាតែសម្រាប់ខ្ញុំគឺខ្ញុំអត់មានគ្នាលេងទេអ្នកគ្នាគឺខ្ញុំលេងតែឯងខ្ញុំដាក់ skill មកលេងតែឯងអ្នកគ្នាបាទឥឡូវទៅការចុះដើររើសឈាមតែអត់មានឈាមទេឥឡូវនេះយើងធ្វើការបន្តដំណើរទៅមុខទៀតតាមរងទៅដើម្បីទៅរកឈាមអញ្ចឹងណាអ្នកគ្នានៅពេលដែលខ្ញុំលេងវគ្គ rank ឲ្យដើរបាញ់គ្នាគឺថាសម្បូរឈាមខ្លាំងមែនតើអ្នកគ្នាតែនៅពេលដែលខ្ញុំលេង challenge អីមួយគឺថាដែលត្រូវការរបស់ហ្នឹងគឺរត់បានទេខ្ញុំមិនដឹងអា Free Fire វាគិតអីដែរអ្នកគ្នាខ្ញុំឆ្ងល់វាខ្លាំងមែនតើនៅពេលដែលខ្ញុំលេង challenge គឺខ្ញុំរករបស់ដែលខ្ញុំចង់បានគឺដែលរកដែលឃើញទេអ្នកគ្នាប៉ុន្តែនៅពេលដែលខ្ញុំលេងវគ្គ rank ហើយខ្ញុំអត់ចង់ជួរបស់ហ្នឹងគឺខ្ញុំរើសអាណាក៏ជួអាហ្នឹងដែរអ្នកគ្នាខ្ញុំឆ្ងល់វាខ្លាំងមែនតើនឹងវាកើតឈួតស្អីទេហើយឥឡូវយើងកំពុងតែធ្វើការជិះឡានដើម្បីទៅរកមនុស្សចឹងណាអ្នកគ្នាជិះឆ្វែលគេចឹងណាបាទរកឈាមផងរកមនុស្សផងបាទជិះឆ្វែលគេទៅគេបាញ់ឡានឡើងចង់ផ្ទុះអ្នកគ្នាហើយខ្ញុំគឺថាខ្ញុំភ័យខ្លាំងមែនតើអ្នកគ្នាគឺថាគេបាញ់ឡានខ្ញុំឡើងហើមក្បេះគូតឡានខ្ញុំអស់អាលីងអ្នកគ្នាខ្ញុំពិតជាយ៉ែអ្នកគ្នានោះឃើញខ្ញុំមនុស្សមួយហើយយើងការជិះជិះជន់ហ្គារត់លឿនទៅហោះមួយម៉ែហោះហោះដូចឡានស្អីចឹងអ្នកគ្នាឥឡូវនេះមកទៅនេះសិនអ្នកគ្នាបាទកលាប់ឡាន2 3ត្រឡប់មួយសិនអ្នកគ្នាបាទបាទឥឡូវយើងទៅការកលាប់ឡានហើយអ្នកគ្នាឥឡូវយើងទៅការលើកឡាននេះមកវិញហើយយើងទៅការជន់ហ្គាទៅបន្តទៀតហើយអ្នកគ្នាទៅហើយហើយអ្នកគ្នាអាចទីលេងម្នាក់មួយបានអ្នកគ្នាបាទបើសិនជាខ្ញុំលេង challenge 0 damage 0K នេះឈ្នះអ្នកគ្នាអាចទីនៅខាងក្រោម comment ខ្ញុំបានអ្នកគ្នាបាទតែអ្នកគ្នាកុំលេងខូចណាអ្នកគ្នាកុំមើលវីដេអូខ្ញុំដល់ចប់ហើយអ្នកគ្នាចាំទានឹងអ្នកគ្នាខ្ញុំអត់ទួយទេអ្នកគ្នាបើសិនជាអ្នកគ្នាទីត្រូវថាខ្ញុំលេង challenge នេះជោគជ័យឬក៏មិនជោគជ័យហើយខ្ញុំបានលេងមកអ្នកគ្នាជួយទីនៅខាងក្រោម comment ខ្ញុំម្នាក់មួយមកហើយសម្រាប់វីដេអូមុនគឺខ្ញុំបានប្រាប់អ្នកគ្នាថាអ្នកគ្នាចង់បាន Weekly Pass ចំនួន2នាក់អត់អ្នកគ្នាតែវីដេអូហ្នឹងគឺគ្មានអ្នក comment ទេអ្នកគ្នាខ្ញុំមិនដឹងថាអ្នកគ្នាអត់ចង់បានឬក៏អ្នកគ្នាអត់ស្រឡាញ់ចូលចិត្តខ្ញុំទេគឺខ្ញុំខំមានទឹកចិត្តចែកដល់អ្នកគ្នាប៉ុន្តែអ្នកគ្នាគឺថាអ្នកគ្នាអត់ចង់បានទេអ្នកគ្នាគឺខ្ញុំទឹកចិត្តខ្ញុំតិចតួចខ្លាំងតែអ្នកគ្នាដោយសារតែខ្ញុំអត់លុយទេបើសិនជាខ្ញុំមាន BA ខ្ញុំអាចនឹងចែក VIP ដល់អ្នកគ្នាប៉ុន្តែនេះគឺខ្ញុំអត់មាន BA ទេអ្នកគ្នាហើយខ្ញុំនៅរៀនចឹងណាចឹងទៅខ្ញុំចែកបានតែ weekly អ្នកគ្នាទេអ្នកគ្នាតែសម្រាប់អ្នកគ្នាវិញគឺថាអ្នកគ្នាប្រហែលជាអត់ចង់បានទេអ្នកគ្នាដោយសារតែវីដេអូនោះគឺគ្មានអ្នក comment តែម្ដងអ្នកគ្នាហើយខ្ញុំពិតជាអស់សង្ឃឹមនៅលើអ្នកគ្នាខ្លាំងតែអ្នកគ្នាខ្ញុំខំទុកចិត្តអ្នកគ្នាបាទអ្នកគ្នាថាច្បាស់ជាមុននឹងខ្ញុំធ្វើវីដេអូហ្នឹងគឺខ្ញុំបានអង្គុយគិតហើយអ្នកគ្នាច្បាស់ថាបើសិនជាខ្ញុំធ្វើវីដេអូហ្នឹងហើយខ្ញុំដាក់ទៅប្រហែលជាមានអ្នក comment ច្រើនចឹងណាតែគ្មានទេអ្នកគ្នាគឺម្នាក់ក៏គ្មានដែរអ្នកគ្នាបាទគឺខ្ញុំអត់ដឹងមកពីអីដែរទេអ្នកគ្នាមិនដឹងថាអ្នកគ្នាចង់បានឬក៏មិនចង់បានទេអ្នកគ្នាអត់អ្នកគ្នាអត់ comment តែម្ដងអ្នកគ្នាបាទគឺថាខ្ញុំពិតជាសោកស្ដាយទៅលើអ្នកគ្នាខ្លាំងមែនទែនបាទតែគឺខ្ញុំមានទឹកចិត្តចង់ចែកឲ្យអ្នកគ្នាប៉ុន្តែអ្នកគ្នាអត់ចង់ទទួលយកទេអ្នកគ្នាឥឡូវនេះយើងកុំមកនិយាយសាំតប៉ែឡាយលោតយូរយើងមកមើល challenge របស់យើងទាំងអស់គ្នាបាទ challenge របស់យើងគឺថាបានគៀកគៀកស៊ូនខ្លាំងមែនទែនហើយយើងធ្វើការរើសបានសេះមួយជីឆ្វែលពេញ map សិនអ្នកគ្នាបាទឆ្វែលកំពុងបាញ់គ្នានឹងអ្នកគ្នាបាទហើយខ្ញុំក៏ធ្វើការជិះសេះកវ៉ាល់ជុំវិញជុំវិញអញ្ចឹងណាអ្នកគ្នាដោយសារខ្លាចគេបាញ់សេះខ្ញុំធ្លាក់ពលឺសេះទៅដឹងងាប់របស់គេអ្នកគ្នាគឺថាអត់រស់ទេបាទដោយសារតែខ្ញុំអត់បានដាក់ skill ដល់បានបាញ់កំភ្លើងទេអ្នកគ្នាដោយសារតែខ្ញុំទៅថាខ្ញុំលេង challenge 0 damage 0 kill អញ្ចឹងគឺខ្ញុំអត់ប្រើកំភ្លើងទេអ្នកគ្នាគឺ challenge របស់ខ្ញុំគឺថា0 damage 0 kill អញ្ចឹងណាឥឡូវនេះការជិះសេះឆ្វែលហើយខ្ញុំទៅការជិះមកបុកតកគេមួយគេបាញ់សេះខ្ញុំឲ្យឲ្យលឿនលឿនលឿនឥឡូវទៅការជិះទៅយកឡាន Lamborghini មួយទៅអ្នកគ្នាឥឡូវចូល zone យកឈាមទៅអ្នកគ្នាដាក់ឈាមសិនបាទឥឡូវខ្ញុំការដាក់ឈាមមួយសិនអ្នកគ្នាហើយខ្ញុំការជិះសេះចូល zone ដើម្បីទៅយកឡានអញ្ចឹងណាប បាទគឺថាវគ្គស៊ីសាច់ហត់ឈាមខ្លាំងតែអ្នកគ្នាដោយសារតែគឺខ្ញុំបបួលគេបោក team គឺគេអត់បោក team ទេអ្នកគ្នាខ្ញុំអត់ដឹងមិនដែរស្មាឥឡូវគឺលែងចង់បោក team អស់ហើយអ្នកគ្នាគឺគេលេងចង់បានតែ kill ទេអ្នកគ្នាខ្ញុំអត់ដឹងមិនដែរឥឡូវតើការរំមកយកឡាន Lamborghini យើងវិញ zone គឺថាឈឺខ្លាំងតែអ្នកគ្នាបើខ្ញុំធន់គេអត់តទេខ្ញុំអាចតែងាប់ចឹងណាតែមានអីគឺខ្ញុំអ្នកជំនាញបើកឡានចឹងដែរអ្នកគ្នាឥឡូវតើកាច់ចូល zone មួយសិនណាអ្នកគ្នាបាទម៉ែអើយកប់ត្រីយកប់ត្រីយកតែម្ដងនោះអ្នកគ្នាមនុស្សមួយនោះបើសិនជាខ្ញុំចង់បុកគឺខ្ញុំបុកបាត់ទៅហើយអ្នកគ្នាតែខ្ញុំអត់បុកអ្នកគ្នាដោយសារតែខ្ញុំលេង challenge 0ដើម្បី0គេអញ្ចឹងឥឡូវវគ្គនេះអ្នកគ្នាបាទឥឡូវខ្ញុំត្រូវការជិះកាច់មកមួយសិនមកលើងាប់ឡើយងាប់ឡើយសល់ឈាមបន្តិចងាប់ឡើយងាប់បាត់ទៅហើយអ្នកគ្នាបាទបាយបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយហើយវីដេអូក្រោយអ្នកគ្នាជួបខ្ញុំខ្ញុំនឹងព្យា